ញាតិញោមមួយចំនួនគាត់អត់ស្គាល់ទាំងព្រះសម្មាសម្ពុទ្ធជាអ្នកណាទៀតបើមិនដឹងថានៅពេលដែលដែលគោរពព្រះអង្គនឹងមិនដឹងថាគោរពព្រះអង្គនឹងជ្រះថ្លាទៅលើអីអ្វីជាគុណរបស់ព្រះសម្មាសម្ពុទ្ធដោយពិតគាត់អត់បានស្គាល់ទេអញ្ចឹងដើម្បីស្គាល់គុណព្រះសម្មាសម្ពុទ្ធឲ្យច្បាស់ស្គាល់ឲ្យស៊ីជម្រៅបានល្អញាតិញោមគួរតែសិក្សាអំពីអនុសតិកម្មដ្ឋានជាការស្គាល់គុណព្រះសម្មាសម្ពុទ្ធហើយក៏បានជាការរៀនកម្មដ្ឋានផងដែរបងណាខ្ញុំបករណសម្ដមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានៅថ្ងៃនេះអាត្មាភាពចង់សម្ដែងអំពីអនុសតិពុទ្ធានុសតិបងញាតិញោមទាំងអស់គ្នាសត្វតែជាអ្នកកាន់ព្រះពុទ្ធសាសនាអាត្មាភាពក៏កាន់ព្រះពុទ្ធសាសនាហើយជាអ្នកបួសក្នុងព្រះពុទ្ធសាសនាទៀតទូនាទីប្រសងហ្នឹងគឺត្រូវតែពន្យល់ធម៌បង្រៀនធម៌ឲ្យញាតិញោមយល់ស្គាល់ច្បាស់ពីសាសនាហើយញាតិញោមសប្តាហ៍ថ្ងៃនេះកុំថាឡើយយល់ទៅក្នុងព្រះពុទ្ធសាសនាបានស៊ីជម្រៅល្អបងញាតិញោមមួយចំនួនគាត់អត់ស្គាល់ទាំងព្រះសម្មាសម្ពុទ្ធជាអ្នកណាទៀតបងមិនដឹងថានៅពេលដែលដែលគោរពព្រះអង្គនឹងមិនដឹងថាគោរពព្រះអង្គនឹងជ្រះថ្លាទៅលើអីអ្វីជាគុណរបស់ព្រះសម្មាសម្ពុទ្ធដោយពិតគាត់អត់បានស្គាល់ទេអញ្ចឹងដើម្បីស្គាល់គុណព្រះសម្មាសម្ពុទ្ធឲ្យច្បាស់ស្គាល់ឲ្យស៊ីជម្រៅបានល្អញាតិញោមគួរតែសិក្សាអំពីអនុសតិកម្មដ្ឋានជាការស្គាល់គុណព្រះសម្មាសម្ពុទ្ធហើយក៏បានជាការរៀនកម្មដ្ឋានផងដែរបងព្រោះថាការចម្រើនគុណព្រះសម្មាសម្ពុទ្ធនេះគឺជាការអប់រំចិត្តម្យ៉ាងធ្វើឲ្យចិត្តយើងបានស្ងប់រស់នៅជាសុខក្នុងបច្ចុប្បន្នផងដែរបងដំបូងឡើយអាត្មាភាពត្រូវពន្យល់ថាអ្វីជាពុទ្ធានុសតិបន្តិចបងពាក្យថាពុទ្ធានុសតិប្រែថាសតិប្រែថាការរលឹកដឹងរឿយរឿយរលឹកដឹងសតិដែលកើតឡើងជាប់មិនដាច់ទៅក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធចឹងប្រសិនបើញាតិញោមពុទ្ធបរិស័ទណាដែលចម្រើនទៅក្នុងពុទ្ធានុសតិគឺយើងត្រូវតែតម្កល់សតិតម្កល់ស្មារតីយើងឲ្យកើតឡើងហើយកើតឡើងទៀតប្រារព្ធគុណណាមួយរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងបងតែមុននឹងយើងរលឹកគុណព្រះសម្មាសម្ពុទ្ធទៅបានយើងត្រូវតែស្គាល់គុណព្រះសម្មាសម្ពុទ្ធឲ្យច្បាស់យ៉ាងណាបងអញ្ចឹងធម្មភាពត្រូវតែពន្យល់អំពីគុណព្រះសម្មាសម្ពុទ្ធនីមួយៗតាំងតែម្ដងអនុសតិនៃមួយទៀតនឹងលោកថាជាសតិដែលសមគួរដល់កលបុត្រអ្នកមានសទ្ធាអ្នកណាគេដែលមានសទ្ធាទើបអាចចម្រើនអនុសតិបានហើយញាតិញោមពុទ្ធបរិស័ទសម្លឹងខ្លួនយើងមើលថាយើងមានសទ្ធាជឿគុណព្រះអង្គអត់ហើយយើងមានសទ្ធាជឿទៅលើគុណព្រះអង្គគួរតែចម្រើនអនុសតិព្រោះអនុសតិនេះគឺសមគួរសម្រាប់កលបុត្រអ្នកមានសទ្ធានឹងតែម្ដងចូលទៅក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធតែម្ដងហើយញោមតែងតែសូត្រថាអតិបិសោភគវីអរហង្គព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គថ្ងៃចាក់សត្រូវគឺកិលេសអញ្ចឹងណាបងអញ្ចឹងនៅក្នុងពាក្យថាអរហង្គដែលយើង
ធ្លាប់តែសូត្រធ្លាប់តែស្វាធ្យាយនឹងជាការប្រកាសសម្ដែងគុណត្រឹមតែជាចំណែកតូចទេស្មារភាពនឹងពន្យល់ពាក្យថាអរហង្សនៅក្នុងថ្ងៃនេះថាអរហង្សមានន័យថាម៉េចខ្លះអរហង្សន័យទី1ពាក្យថាអរហង្សនឹងប្រែថាព្រះអង្គឆ្ងាយចាក់កិលេសនឹងតែម្ដងបងពាក្យថាឆ្ងាយចាក់កិលេសនេះយើងសប្តាហ៍ថ្ងៃនេះយើងរស់នៅជាមួយកិលេសយើងនៅតែមានការខឹងក្រោធយើងនៅតែមានការជាប់ចពះយើងនៅតែមានការចណែនឈ្នានីសយើងនៅតែមានការចង់បានយើងនៅតែមានការលើកដំកើងខ្លួនអីចឹងទៅតែសម្រាប់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្ងាយចាក់កិលេសពាក្យថាឆ្ងាយចាក់កិលេសហ្នឹងគឺមិនមានកិលេសមិនប្រកបដោយកិលេសមិនមាននៅក្នុងចិត្តសន្តានរបស់ព្រះអង្គតែម្ដងបងកិលេសគឺការខឹងក្រោធក្តីកិលេសគឺការជាប់ជពាក់ចង់បាននឹងក្តីកិលេសគឺការចណែនឈ្នាននេះគឺការលើកដំកើងខ្លួនបន្តបង្អាប់អ្នកដតីហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គអត់មានសូម្បីតែបន្តិចបន្តួចដោយសារគុណគឺព្រះអង្គមិនមានកិលេសឆ្ងាយចាក់កិលេសបែបហ្នឹងហើយទើបយើងជ្រះថ្លាទៅលើព្រះសម្មាសម្ពុទ្ធអញ្ចឹងតែយើងចង់ចម្រើនពុទ្ធគុណទី1ហ្នឹងគឺយើងតម្កល់ចិត្តទៅបងញោមចូលទៅកាន់ទីស្ងាត់សិនវិធីចម្រើនដំបូងហ្នឹងគឺរកកន្លែងស្ងាត់នៅតែឯងចឹងទៅបងអោនចិត្តឈប់គិតរឿងអីផ្សេងយកគុណព្រះសម្មាសម្ពុទ្ធមកជាអារម្មណ៍ហើយតម្កល់ចិត្តថាព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមថាអរហង្សព្រោះព្រះអង្គឆ្ងាយចាក់កិលេសព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមថាអរហង្សព្រោះព្រះអង្គឆ្ងាយចាក់កិលេសព្រះអង្គឆ្ងាយចាក់លោភៈព្រះអង្គឆ្ងាយចាក់ទោសៈព្រះអង្គឆ្ងាយចាក់មោហៈអញ្ចឹងណាបងនេះជាអរហង្សដែលលោកសម្ដែងនៃដំបងពាក្យថាអរហង្សនឹងប្រែបានច្រើននៃដតីទៀតនៃទី2លោកសម្ដែងថាព្រះអង្គកំចាត់សត្រូវចោលបានហើយថាពពុទ្ធព្រះអង្គឈ្នះមារសត្រូវពាក្យថាឈ្នះសត្រូវនៅក្នុងទីនេះមិនមែនយកសត្រូវដតីទេសត្រូវគឺកិលេសនិងតណ្ហាញោមនៅតែមានកិលេសនៅតែមានសត្រូវគឺលោភៈទោសៈមោហៈតែព្រះអង្គសម្លាប់សត្រូវកំចាត់សត្រូវគឺកិលេសក្នុងចិត្តសន្តានអស់ហើយចិត្តសន្តានព្រះអង្គអត់មានកិលេសនឹងទេអញ្ចឹងយើងអាចបរិកម្មថាព្រះអង្គព្រះនាមថាអរហង្សព្រោះព្រះអង្គកំចាត់សត្រូវគឺកិលេសចោលបានហើយកិលេសមិនមានដល់ព្រះសម្មាសម្ពុទ្ធទេលោភៈទោសៈមោហៈមិនមានដល់ព្រះសម្មាសម្ពុទ្ធទេចឹងណាបងចូលទៅក្នុងន័យទី3ពាក្យថាអរហង្សហ្នឹងប្រែថាព្រះអង្គទ្រង់បំបាក់កម្មនៃសង្សារចក្របានហេតុញោមចំឡឹងមើលវដ្តសង្សារការត្រាច់ទៅរង្គត់ទៅនៃសត្វលោកយើងបើនិយាយអំពីសត្វលោកយើងត្រាច់រង្គត់ទៅក្នុងសង្សារចក្រសង្សារវដ្តសង្សារទុក្ខនេះគឺវែងឆ្ងាយដែលពិបាកក្នុងការកំណត់ដឹងថាយើងនោះកើតតាំងពីជាតិណាជាតិណីមកនោះគឺវែងឆ្ងាយណាស់បងសង្សារចក្រសង្សារទុក្ខដែលញាតិញោមជួបប្រសពនោះគឺច្រើនខ្លាំងមែនទែនរੋទីបំផុតដែលកំណត់ដឹងម្បានណាឃើញលែងបានដឹងលែងបានស្មានលែងត្រូវតែម្ដងតែសង្សារចក្រសង្សារទុក្ខទាំងអស់ហ្នឹងប
្រះសម្មាសម្ពុទ្ធព្រះអង្គបំបាក់កម្មនៃសង្សារចៈកម្មដែលធ្លាប់ទៅវល់ដោយសារមានកម្មនឹងឯងកងដែលវល់ដោយសារមានកម្មកងនឹងឈប់វល់ដោយសារបំបាក់កម្មចោលអស់កម្មនឹងគឺអីកម្មនឹងគឺកុសលកម្មដែលអកុសលកម្មដែលនាំឲ្យត្រាច់ទៅរង្គត់ទៅក្នុងភពព្រោះមនុស្សយើងតែងតែកើតហើយកើតទៀតកើតស្លាប់កើតស្លាប់នឹងដោយសារតែធ្វើបុណ្យធ្វើបាបធ្វើបុណ្យធ្វើបាបហើយនៅតែកើតនៅក្នុងវដ្តដាក់ទុកអញ្ចឹងកុសលកម្មអកុសលកម្មនឹងនាំឲ្យទៅកើតនៅក្នុងភពល្អភពអាក្រក់អញ្ចឹងទេតែព្រះសម្មាសម្ពុទ្ធព្រះអង្គបំបាក់កម្មគឺកុសលកម្មនិងអកុសលកម្មចោលអស់ហើយដល់ពេលព្រះអង្គកំចាត់កុសលកម្មអកុសលកម្មចោលទាំងស្រុងព្រះអង្គក៏ឈប់ទៅកាន់ភពឈប់លែងមានវត្តដាក់ទុកដូចយើងអញ្ចឹងហើយអញ្ចឹងបើយើងជ្រះថ្លាទៅក្នុងគុណព្រះអង្គថាព្រះអង្គអស់វត្តដាក់ទុកអស់ភពអស់កិលេសអស់បំបាក់កម្មនៃសង្សារចៈនេះបានហើយព្រះអង្គឈប់ទុកឈប់ភ័យដូចយើងហើយយើងនេះតានៅតែជប់ទុកនៅតែជប់ភ័យដោយសារយើងនៅតែមានការចាក់កើតចាស់ឈឺស្លាប់នឹងតែព្រះអង្គឈប់មានការកើតការចាស់ការឈឺការស្លាប់ដោយសារបព្រះអង្គបំបាក់កម្មគឺកុសលកម្មនិងអកុសលកម្មចោលបានហើយយាទញោមលើពាក្យថាកម្មនៅក្នុងទីនេះព្រះអង្គលះទាំងកុសលកម្មទៀតហ៎មិនក៏ព្រះអង្គលះកុសលអញ្ចឹងព្រះអង្គតែងទទួលមានឲ្យមនុស្សធ្វើកុសលតែមែនតែនទៅនៅពេលដែលយើងធ្វើកុសលយើងត្រូវដឹងថាធ្វើល្អកំចាត់អំពើអាក្រក់តែព្រះសម្មាសម្ពុទ្ធព្រះអង្គលះអំពើអាក្រក់ចោលបានហើយអញ្ចឹងនៅពេលណាដែលព្រះអង្គលះអំពើអាក្រក់ចោលបានហើយអំពើដែលព្រះអង្គធ្វើលែងជាអំពើកុសលដោយសារតែទូនន្តីអំពើល្អកំចាត់អំពើអាក្រក់ដល់ពេលអំពើអាក្រក់អស់ទៅអំពើល្អព្រះអង្គនៅតែធ្វើតែអំពើល្អព្រះអង្គធ្វើនឹងឈប់ឈ្មោះថាកុសលកម្មរៀងពិបាកយល់បន្តិចតើតែសិក្សាបឋមបឋមពីនឹងទៀតបើអញ្ចឹងសរុបសេចក្តីមកថ្ងៃនេះអាលើកគុណពាក្យថាអរហង្សប្រែថាព្រះអង្គកំចាត់នៅសត្រូវចោលបានហើយព្រះអង្គឆ្ងាយចាក់កិលេសទាំងឡាយព្រះអង្គចុងក្រោយហ្នឹងគឺបំបាក់កម្មនៃសង្សារចៈព្រះអង្គឈប់ការចាស់ឈឺស្លាប់ដោយសត្វលោកយើងទៀតហើយសូមអនុមោទនា